ប្រធិតលើទៅភពមីគួរសៅ2គឺដើរមកផ្លូវលេខ3មកវិញយើងឡើងទៅគួរសៅទឹកលេខមើលតើវាទៅមួយរួចអីដោះវាជើងទុកសិនបាក់ប្រហើយនេះម៉ូតូអូទឹកហូរខ្លាំងអើមិញជិះម៉ូតូទៅអត់រួចទេទឹកឡើងចង់គួចម៉ូតូទៅហើយចឹងទៅចុះមកវិញខ្ញុំម៉ូតូខ្ញុំមកទុកនៅកន្លែងនេះដើរទៅវិញThank you.
ទឹកហូរគួរខ្លាំងខ្លួនក៏ទៅដែរទៅមុខអត់រួចទេចៅអើយលើលុយទឹកក្នុងកពួនជើងនោះបរិភពថ្មីជាការដូរ2អើអើច្រឡំអើគួរសៅបរិភពថ្មីគួរសៅมันធ្លាប់មានឆ្នាំ2020គឺ20ទាំងអស់20រហូតដល់ WhatsApp ហើយមានចឹងមកមកអាចដួលទឹកហូរគួចខ្លាំងអីហ្នឹងចង់គួចណាចាប់ដើមវាហូរមកខ្លាំងទៅខ្លាំងទៅកន្លែងនេះទឹកហូរខ្លាំងគេនេះ
រៃភពមីគួរស្រូវអូអូយម៉ូតូហូលោកមកដល់ដើមនេះលិចបាត់ហើយណាដើមនេះលិចដើមជង្គង់លុចហូរគួយខ្លាំងលើខ្លាំងទៅអានៅឡានអត់ឡានក្លាប់ក្នុងទឹកហ្នឹងក្នុងទឹកមកបរិយភពមីគួរសៅទីសៅទៅអានៅមកគួរសៅមកអានេះឡានណាស់មកឆ្លូលចកូតមកទឹកគួចខ្លាំងពេកខ្លងកណាវិញអ្ហ៎អូនៅគូសៅអូខំប្រញាប់មកទឹកលិច